សេចក្តីប្រកាសព័ត៌មានរបស់ក្រសួងការបរទេសអាមេរិកនៅថ្ងៃទី15ខែតុលាឆ្នាំ2024បានឲ្យដឹងថាកម្ពុជានិងអាមេរិកបានជួបជជែកគ្នាពីគោលនយោបាយការបរទេសនិងការបន្តទេសដើម្បីពង្រឹងទំនាក់ទំនងជាលក្ខណៈទ្វេភាគីបើកកាត់ចាប់ពីឆ្នាំ2019មកចំណុចនេះជាជំនួបលើកដំបូងនិងធ្វើឡើងបន្ទាប់ពីដំណើរទេសនគិច្ចរបស់រដ្ឋមន្ត្រីការបរទេសអាមេរិកលោក Lloyd Austin នៅកម្ពុជាកាលពីថ្ងៃទី4ខែមិថុនាឆ្នាំ2024លោកស្រី Laura A អ្នកគ្រូឧបការរីរងនៃក្រសួងការបរទេសអាមេរិកទទួលបន្ទុកកិច្ចការនៅប៉ែកខាងត្បូងនិងអាស៊ីអាគ្នេយ៍បានជួបជាមួយរដ្ឋមន្ត្រីការបរទេសកម្ពុជាលោកទាស័យហានិងលោកស្រីអៀតសោភារដ្ឋលេខាធិការក្រសួងការបរទេសនិងជាទីប្រឹក្សាផ្ទាល់របស់លោកហ៊ុនម៉ាណែតកាលពីថ្ងៃទី14ខែតុលាតាមសេចក្តីប្រកាសព័ត៌មានរបស់ក្រសួងការបរទេសអាមេរិកភេកីទាំងពីរបានពិភាក្សាអំពីឱកាសក្នុងការពង្រឹងទំនាក់ទំនងក្នុងវិស័យការបរទេសទ្វេភាគីកម្ពុជាសហរដ្ឋអាមេរិក ពិសេសផ្ដាំឲ្យមានឡើងវិញក្នុងការផ្លាស់ប្ដូរការពឹកពើយោធាស្ដេចពីជំនួយក្រុមមហន្តរាយការរក្សាសន្តិភាពរបស់អង្គការសហប្រជាជាតិការបោះសំអាតមីននិងការកម្ចាត់គ្រឿងសព្វាវុធមិនតនព្រុរួមទាំងការចូលរួមរបស់កម្ពុជានៅក្នុងការអបរំយោធាវិជ្ជាជីវៈរបស់សារដ្ឋអាមេរិកទន្ទឹមគ្នានឹងបើតាមសេចក្ដីប្រកាសព័ត៌មានរបស់ក្រសួងការទេជាតិអាមេរិកដដែល កម្ពុជានិងអាមេរិកក៏បានផ្លាស់ប្តូរទស្សនៈគ្នាពីបញ្ញាកាសសន្តិសុខក្នុងតំបន់នៅបញ្ជាជាតិថ្មីពីការបដិញ្ញាចិត្តក្នុងការបន្តការសន្តិនិករវាងគ្នាគូបញ្ជាថាជំរុញកិច្ចសន្តិនិកស្ដេចពីគោលនយោបាយការពេចធ្នាក់ក្រសួងការពេចរវាងសារដ្ឋអាមេរិកនិងកម្ពុជាពេលនេះជាលំដាប់ទី3 កើតាំងពីឆ្នាំ2011មកចំណៃក្រសួងការបរទេសកម្ពុជាបានដឹងនៅថ្ងៃទី14តុលាថាភេកីកកម្ពុជានិងអាមេរិកបានຈັດទុតិយកិច្ចសន្តិនីជាមួយសហរដ្ឋអាមេរិកលើកនេះជិការផ្លាស់ប្តូរទេសនាការកម្រិតខ្ពស់ជិការលើកកំពួរការយុឌឹងនិងការសហប្រតិបត្តិការទៅវិញទៅមកក្នុងវិស័យអភិវឌ្ឍសន្តិសុខនិងការពេទ្យតាមក្រសួងការបរទេសកម្ពុជាដដែល កម្ពុជានិងអាមេរិកបានជជែកពិិច្ឆ័យសហប្រតិបត្តិការអាស៊ានសារ៉តអាមេរិកគណៈដោយកម្ពុជាមានទស្សនៈជាប្រទេសសម្រាប់សម្រួលសម្រាប់តំណាក់តំណងដៃគូសន្តិនិរអាស៊ានសារ៉តអាមេរិកគួរជំរាបថានៅក្នុងអំឡុងទស្សនកិច្ចរបស់រដ្ឋមន្ត្រីការពារជាតិអាមេរិកលូយអ៊ស្ទីននៅកម្ពុជាកាលពីខែមិថុនាឆ្នាំ2024កម្ពុជានិងអាមេរិកបានប្រកាសរួមគ្នាក្នុងការពង្រឹងសហប្រតិបត្តិការទ្វេភាគីការប្រកាសរួមរបស់ភាគីទាំងពីរនេះធ្វើឡើងបន្ទាប់ពីកិច្ចសហប្រតិបត្តិការកងទ័ពនៃប្រទេសទាំងពីរ ក៏ភាព thom ថយខ្លាំងនេះរយៈពេលប្រហែលឆ្នាំកន្លងទៅនេះ